សាយនសុស្ដីទស្សនកជននិងប្រិយមិត្តសាព័ត៌មាននគរត្រាហ្គនជាទីមេត្រី ថ្ងៃនេះថ្ងៃសៅរ៍ទី2ខែបោះឆ្នាំខាចតវស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី24ខែធ្នូឆ្នាំ2022ខ្ញុំបាទពិសិដ្ឋសូមជួនមេត្តាព័ត៌មានដូចតទៅព័ត៌មានជាតិក្រសួងធនធានទឹកចេញសេចក្តីជូនដំណឹងអំពីស្ថានភាពអាកាសធាតុសម្រាប់រដូវប្រាំងនិងដើមរដូវវស្សាឆ្នាំ2023ក្រៅពីភារកិច្ចសណូលកងពលតូចថ្មើរជើងលេខ52បានយកចិត្តទុកដាក់ខ្ពស់លើការងារសាងពង្រឹងអង្គភាពលើគ្រប់វិស័យ គម្លាំងអធិការនគរបាលស្រុកស្វាយជ្រំខតខ្លួនជនសង្ស័យ២នាក់រួមទាំងវត្ថុតាងក្នុងករណីចោរកម្មនៅភូមិត្របែកឃុំស្វាយជ្រំខេត្តមានអន្តរជាតិប្រធានាធិបតីពូទីនទ្រួតពិនិត្យទីតាំងឧស្សាហកម្មការពិជាតិតើអឺរ៉ុបប្រារព្ធបណ្ណអែលដោយរបៀបណាពេលមានវិបត្តិធម្មពុលដំណឹងពិសេសដល់អតិថិជនដែលតែងតែគមត្រូលើសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈបុន្ឋឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ5%បន្ថែមតែម្ដងនៅពេលដែលលោកអ្នកធ្វើ ការទិញសម្បត្តិតាមរយៈកម្មវិធី vet និង kehaktmp.www.voramonthem.com ព័ត៌មានជាតិក្រសួងធនធានទឹកចេញសេចក្តីជូនដំណឹងអំពីស្ថានភាពអកាសធាតសម្រាប់ระดับប្រាំងនិងដើមระดับវសាឆ្នាំ2023 បយោងតាមប្រភពព័ត៌មានពីសិក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអតុនីយមនៅព្រឹកថ្ងៃសៅរ៍ទី24ខែធ្នូឆ្នាំ2022ស្តីពីការជាកអកាសធាតុលើកទី1សម្រាប់រដូវប្រាំងនិងដើមរដូវវស្សាឆ្នាំ2023 យោងតាមការវិវត្តអកាសធាតុជាសកលដំបានក៏ដូចជាផ្ទៃក្នុងប្រទេសក្រសួងធនធានទឹកនិងឧតុនិយមសូមជម្រាបជូនដំណឹងដល់សាធារណជនឲ្យបានជ្រាបថាសម្រាប់ស្ថានភាពអកាសធាតុសម្រាប់រដូវប្រាំងនិងដើមរដូវវស្សាឆ្នាំ2023ដូចតទៅ1បាតុភូសកលផ្អែកតាមការជូនដំណឹងជាសកលស្ដីពីស្ថានភាពសេតនភាពលើផ្ទៃមហាសម្បត្តិ Pacific នៅតំបន់ Equator បានបង្ហាញឲ្យឃើញថាចាប់ពីខែមករាដល់ខែមេសាឆ្នាំ2023ព្រះរាជចេតនាចក្រកម្ពុជានឹងទទួលរងនៅឥទ្ធិពលពីបាតុភូត El Nino 20%និងបាតុភូត El So 80%ជាបាតុភូតអន្តរការ al នៅចន្លោះរវាង La Nina និង El Nino ពី រដូវប្រាំងសេតនភាពមានកម្រិតទាបឬប្រហាក់ប្រហែលនឹងមសុំភ ieck ច្រើនឆ្នាំខែមករាមិនាខែតនៅតំបន់តំនៀបកណ្ដាលសេតនភាពមសុំអបបរមា18អង្សាសេនឹងមសុំអតិបរមា29អង្សាសេនៅតំបន់ជួភ្នំដងរែកនិងកំពង់រៀបអ៊ីសានសេតនភាពអបបរមាអាចចុះមកក្នុងរង្វង់2 15ដល់17អង្សាសេខែកុម្ភៈដល់ខែមិនិនាសេតនភាពមសុំអប បរមា20អង្សាសេនិងអតិបរមា33អង្សាសេខែមេសាសេតនៈភិបមសុំអបបរមា24អង្សាសេនិងមសុំអតិបរមា36អង្សាសេកំរិត សីតុណ្ហភាពអតិបរមាអាចនឹងកើនឡើងដល់39អង្សា C បរិមាណទឹកភ្លៀងអាចនឹងស្មើនឹងកម្រិតមជ្ឈមភាពចរានឆ្នាំប៉ុន្តែតិចជាង2022នៅក្នុងខែមិនិនានិងមេសានឹងអាចមានភ្លៀងកក់ខែធ្លាក់ក្នុងកម្រិតពីតិចទៅបង្គូទន្ទឹមនោះក៏មានការកើនឡើងនៅបាតុភូតផ្គររន្ទះ នឹងខ្ចោកន្ត្រាក់ច្រើនផងដែរ3ដើមរដូវវសារដូវវសាឆ្នាំ2023នៅទូទាំងប្រទេសអាចនឹងចាប់ផ្ដើមនៅពាកកណាលខែឧសភាដោយឡាយតំមនវិលទំនាបនិងតំបានຫມົດសមត់អាចនឹងចាប់ផ្ដើមនៅសប្ដាទី1នៃខែឧសភា ផ្ទៀងនឹងអាចធ្លាក់រីប៉ាយបានល្អជាបង្គូជាមួយនឹងបរិមាណទឹកផ្ទៀងក្នុងគម្រិតវិតិកទៅបង្គូលីឡំជាមួយនឹងបាទទូតគូររន្ទះនឹងខ្ចោគន្ត្រៈចរើនបើទោះបីនៅក្នុងរដូវប្រាំងនិងដើមរដូវវស្សាអាចនឹងមានផ្ទៀងកក់ខែច្រើមកគូតែបរិមាណទឹកផ្ទៀងដែលធ្លាក់មកមិនទាន់សោមលមក្នុងការប្រើប្រាស់ឆ្លៃតបតាមនម្រូវការផ្ទៀងៗនោះទេអាស្រ័យហេតុនេះសូមបន្តរិះសានិងប្រើប្រាស់ទឹកសន្សំសំចៃជាពិសេសបណ្ដា បានតំរង់ជន្តបត្តិដាច់ស្រយ៉ាដែលនៅឆ្ងាយពីប្រភពទឹករាយកើតដល់ខ្ញុំបាទពិសេសស្នាដៃនារីខ្មែរសាលនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័រមេនជាតិក្រៅពីភារកិច្ចសណូលកងពលតូចថ្មជើងលេខ52បានយកចិត្តទុកដាក់ខ្ពស់លើការងារកសាងពង្រឹងអង្គភាពលើគ្រប់វិស័យ បើយោងតាមប្រភពព័ត៌មានពីផេក Facebook ផ្លូវការរបស់กองតពជើងគោកនៃกองយុទ្ធពលខេមរភូមិន្ទបានឲ្យដឹងនៅព្រឹកថ្ងៃសៅរ៍ទី24ខែធ្នូឆ្នាំ2022នេះថាกองពលតូចថ្មើរជើងលេខ52ក្រោមការដឹកនាំบัญชีรวมដោយលោកឧត្តមសេនីយ៍គូចនាងមេបញ្ជាការกองពលបានយកចិត្តទុកដាក់ អនុវត្តការងារកសាងពង្រឹងអង្គភាពលើគ្រប់វិស័យជាប់ជាប្រចាំដោយផ្ដោតសំខាន់ទៅលើការកសាងជំរំជំរកស្ណាក់នៅបងកកបង្កាន់ផលចិញ្ចឹមសัตว์និងការកសាងស្ថាបនាហេដ្ឋារចនាសម្ព័ន្ធក្នុងអង្គភាពដើម្បីជំរុញការអភិវឌ្ឍការកសាងអង្គភាពឲ្យក្លាយជាចលនាមួយដ៏រស់រវើកជាក់ស្ដែងក្រមការឆ្នៃប្រដុតខ្ពស់របស់មេបញ្ជាការមេបញ្ជាការរោងព្រមទាំងនីតិហ៊ាននីតិហ៊ានរោងពលតិហ៊ានទាំងអស់ដើម្បីធានាបាននូវការហូបចុកប្រចាំថ្ងៃរ របស់កងទ័ពមានសុខភាពល្អប្រសើរបន្ថែមលឺគោលរបបឧបត្ថម្ភរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានផ្ដល់ជូនដល់កងកម្លាំងជួរមុខព្រំដែនតាមបੰដាកងឯកភាពចំណុះកងពលតូចថ្មើរជើងលេខ52ក្រៅពីភារកិច្ចស្នូលនិងការងារអន្តរាគមន៍ចោះជួយសង្គ្រោះប្រជាពលរដ្ឋពីគ្រោះមហន្តរាយដោយធម្មជាតិផ្សេងផ្សេងនីតិហេតុនីតិហេតុរងនិងពលតិហេតុទាំងអស់បាននឹងកំពុងយកចិត្តទុកដាក់លើវិស័យការងារកសាងអង្គភាព នឹងការងារបងកបង្កាន់ផលចិញ្ចឹមសត្វបានយ៉ាងពោពេញនិងបានទទួលផ្លែផ្កាជាទីមោទនៈ រីការ ਦੇ ខ្ញុំបាទមេងហុងថេនស៊ីជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីຫມាត់ល្អិតជាម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃມັນធ្វើឲ្យឡើងរលកន្ទួលរមាស់ធ្វើឲ្យផ្ទៃមុខຫມាត់រលងຫມាត់ខៃបែបធម្មជាតិធន់នឹងទឹកនិងញឺទោះត្រូវទឹកក៏មិនមានបញ្ហាជួយបិទបាំងស្នាមມັນឲ្យកក់ມັນប្រតាក់ມັນឡាងខ្លាញ់បរមេជិត កំពម្លាំងអត្តកាណិកោបាស្រុកស្វាយជ្រំខត់ខ្លួនជនសង្ស័យ២នាក់រួមទាំងវត្ថុតាងក្នុងករណីចោរកម្មនៅភូមិត្របែក ខុមស្វាយជ្រុំយោងតាមរបាយការណ៍របស់ស្នងការដ្ឋាននគរបាលខេត្តស្វាយរៀងនៅថ្ងៃទី24ខែធ្នូឆ្នាំ2022បានឲ្យដឹងថាកម្លាំងអន្តរការីនគរបាលស្រុកស្វាយជ្រុំខតខ្លួនជនសងសាយពីអ្នករួមទាំងវត្ថុតាងក្នុងករណីចោរកម្មនៅភូមិត្របែកឃុំស្វាយជ្រុំរបាយការណ៍រដើបានបញ្ជាក់ថាដើបានអនុវត្តតាមប័ណ្ណបញ្ជាយ៉ាងម៉ឺងម៉ាត់របស់លោកឧត្តមសេនីយ៍ត្រី ប៉ិចវីរៈស្នងការនគរបាលខេត្តស្វាយរៀងកំឡាំងជំនាញនៃអធិការដ្ឋាននគរបាលស្រុកស្វាយជ្រំកំឡាំងប៉ូលិសនគរបាលរដ្ឋបាលខេត្តស្វាយជ្រំបានធ្វើការបង្ក្រាបនឹងខោតខ្លួនជនសង្ស័យចំនួន2នាក់ដែលបានធ្វើសកម្មភាពលួចត្របសមាតប្រជាពលរដ្ឋកាលពីថ្ងៃទី23ខែធ្នូឆ្នាំ2022ស្ថិតនៅភូមិត្របែកឃុំស្វាយជ្រំស្រុកស្វាយជ្រំខេត្តស្វាយរៀងក្នុងប្រតិបត្តិការបង្ក្រាបនឹងខោតខ្លួនកំឡាំងនគរបាលបានដកហូតវត្ថុតាងរួមមានម៉ូតូ2គ្រឿងទូរស័ព្ទដៃ1គ្រឿងទឹកផ្លែ ជឿននឹងស្រាមបៀចំនួន59កេសនិងអីវ៉ាន់ចាប់ហួយមួយចំនួនទៀតបច្ចុប្បន្នជនសង្ស័យទាំងពីរអ្នកត្រូវបានគម្លាំងជំនាញកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តចាត់ការតាមនីតិវិធីច្បាប់រៀបការរកខ្ញុំបាទពិសេសផ្ទះវត្តកូមានសេវាកម្មដូចជាបំទុបស្នាក់នៅទំនើបបម្រើសេវាមហោពេលប្រឹក្សាពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនៅអឺរ៉ុបមានអង្គហេតទឹកផ្សារនិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកឃុំតតូទានស្រាសម្បាញ់នារថ្ងៃសាធារណរដ្ឋនៅវៀតណាម បដិស្ថានរកិច្ចគ្រប់អតិទជនចម្រោះចិត្តសាមានអាសយដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកោក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ01755377ព័ត៌មានអន្តរជាតិប្រធានាធិបតីពូទីនត្រួតពិនិត្យទីតាំងឧស្សាហកម្មការពិជ នៅក្នុងសង្គ្រាមនៅប្រទេសអ៊ុយក្រែនរុស្ស៊ីបានប្រាស្រ័យប្រាស់ក្របរុំសើវជាច្រើនដូច្នេះតម្រូវការផលិតអាវុធក្របរុំសើវគឺជារឿងចាំបាច់បំផុតនៅថ្ងៃទី23ខែធ្នូលោកពូទីនបានទស្សនកិច្ចរោងចក្រផលិតអាវុធនៅក្នុងតំបន់ទូឡាដោយប្រកាសផ្តល់អត្ថិភាពដល់វិស័យឧស្សាហកម្មការពិជាតិនៅក្នុងឆ្នាំ2023សារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី24ខែធ្នូឆ្នាំ2022បានផ្សាយថា ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានປັບឲ្យក្រមធនៈដឹកនាំໃນវិស័យឧស្សាហកម្មកាពីជាតិរបស់ប្រទេសរុស្ស៊ីបង្កើនការខិតខំប្រឹងប្រែងបន្ថែមទៀតដើម្បីធានាថាកងតອບរុស្ស៊ីទទួលបានឆាប់រហ័ស នៅរដ្ឋសាភីវុតសំភិរៈនឹងឧបករណ៍យោធាផ្សេងៗដែលពួកគេត្រូវការជាចាំបាច់ដើម្បីប្រយុទ្ធក្នុងសង្គ្រាមនៅអ៊ុយក្រែនក្នុងពេលបំពេញទស្សនកិច្ចការពីថ្ងៃសុក្រទៅកាន់ទីក្រុងទូឡាដែលជាមជ្ឈមណ្ឌលឧស្សាហកម្មផលិតសាភីវុតលោកប្រធានាធិបតីរុស្ស៊ីបានលើកឡើងដូចនេះថាទូនេតិគន្លឹះដ៏សំខាន់បំផុតនៃឧស្សាហកម្មយោធារបស់យើងគឺធ្វើយ៉ាងណា ផ្ដាល់ឲ្យកងទ័ពជួរមុខនៅអ្វីគ្រប់យ៉ាងដែលពួកគេត្រូវការដូចជាអាវុធគ្រឿងបារិក្ខារគ្រោរុំសាវនិងសម្ភារៈផ្សេងៗក្នុងចំនួនគ្រប់គ្រាន់និងមានគុណភាពត្រឹមត្រូវហើយនៅក្នុងរយៈពេលខ្លីតាមដែលអាចទៅរួចកាលពីប្រមាណថ្ងៃមុនលោកពូទីនបាននិយាយថាកងទ័ពរុស្ស៊ីត្រូវតែរៀនសូត្រពីបទពិសោធន៍និងកែដំរូវបញ្ហាដែលខ្លួនបានទទួលរងនៅអ៊ុយក្រែនជាមួយការសន្យាថានឹងផ្ដល់អ្វីៗដល់ពួកគេត្រូវការដើម្បីបញ្ឈប់សង្គ្រាមដែលបានអបអរឡាយជាង10ខែមកហើយ ហើយមកទល់ឥឡូវរុស្ស៊ីបានបាត់បង់មួយផ្នែកធំនៃទឹកដីអ៊ុយក្រែនដែលខ្លួនបានដណ្ដើមការកាប់បានកំឡុង ពេលបើកការឆ្លៀនពៀនដំងលើកចុងក្រោយដែលទីក្រុងមូស្គូបានប្រកាសជាសាធារណៈអំពីចំនួនកងតោបរុស្ស៊ីដែលបានស្លាប់ក្នុងសង្គ្រាមនៅអ៊ុយក្រែនគឺកាលពីថ្ងៃទី21ខែកញ្ញាដោយនិយាយថាតិហានត្រឹម5937អ្នកបំណងជីវិតយ៉ាងណាមិញបើតាមការប៉ាន់ស្មានរបស់ប្រមុខមេតបអមេរិកកាលពីថ្ងៃទី9ខែវិច្ឆិកាគឺរុស្ស៊ីនិងអ៊ុយក្រែនតំណងជាមានតិហានស្លាប់ឬរបួសលើសពី100,000អ្នកដូចគ្នាដោយសារសង្គ្រាម រីការដឹកខ្ញុំបាទមេងហុងសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាសម្រស់ដោយ V Handmade នៃឯកទេសស្បែកមុខអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដែលមានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងព្យាបាលរបៀប POP និងថ្នាំមួយវាងមុខពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកស្អាតភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគុំពេញជាមួយ V Handmade ទូរស័ព្ទលេខ070 855 730 096 63ដើម81 89 99 91 81 87ព័ត៌មានអន្តរជាតិតើអឺរ៉ុបប្រារព្ធប៊ុនណូអែលដោយរបៀបណាពេលមានវិបត្តិធម្មពលខុសពីភាពត្រចះត្រចង់និងភាពអចារ្យនៃរដូវកាលប៊ុនណូអែលមុនៗប៊ុនណូអែលឆ្នាំនេះធ្វើឡើងក្នុងបរិបទដែលអឺរ៉ុបកំពុងតស៊ូទប់ទល់នឹងវិបត្តិធម្មពលដែលបណ្ដាលមកពីឥទ្ធិពលនៃចំលោះរុស្ស៊ីនិងអ៊ុយក្រែនតើប្រទេសអឺរ៉ុបមានពិធីប៊ុនណូអែលបែបណាក្នុងពេលខ្វះធម្មពលរដ្ឋាភិបាលទី រងឡងបានដាក់កម្រិតម៉ោងបំភ្លឺនៃភ្លើងតុបតែងប៉ុនអែលនៅតាមដងផ្លូវរដ្ឋភិបាលអនុញ្ញាតឲ្យបើកភ្លើងលម្អចាប់ពីម៉ោង3:00រសៀលដល់ម៉ោង11:00យប់ប៉ុណ្ណោះ ចំនួនអោយភ្លើងទាំងថ្ងៃទាំងយប់ដោយឆ្នាំមុនៗពីក្រុងតូចតាចនៅទូទាំងប្រទេសអង់គ្លេសក៏បានសម្ raiz ចិត្តបដភ្លើងបនអែរបស់ពួកគេផងដែរដើម្បីសន្សំសំចៃថាមពលអាញាធោក្នុងតំបន់សង្គមឋាននឹងកាត់បន្ថយការប្រើប្រាស់ថាមពលចំនួនពី3ដោយកំណត់ពេលវេលាបំភ្លឺក្នុងការប្រើប្រាស់អំពូល LED យោងតាមទូរទស្សន៍អាឡម៉ង់ دوی ឆែលមុនពេលរដូវកាលបនអែចាប់ផ្ដើមជនជាតិអាឡម៉ង់ជឿជាក់ នេះថាតើត្រូវបំភ្លឺភ្លើងប៊ុនណអែលក៏ដូចជារៀបចំពិធីប៊ុនណអែលដែរឬទេអ្នកខ្លះនិយាយថាវាគឺជាកំណត់ល្អក្នុងការបញ្ឈប់ការខ្ជិលច្រអូសពេលវេលាក្នុងរដូវបន់ដើម្បីបញ្ហានការគ្រប់គ្រងដល់អ៊ុក្រែនអ្នកខ្លះទៀតនិយាយថាប៊ុនណអែលគឺជាឱកាសដ៏សំខាន់ជាពិសេសវាជារឿងសំខាន់ក្នុងការប្រារព្ធពិធីបន់នេះ ដោយភាពអស្ចារ្យបន្ទាប់ពីមានវិបាកាលពីខែកញ្ញាប្រសិទ្ធិអាឡម៉ង់បានប្រកាសថាខ្លួននឹងមិនព្រាប្រាសមូលិទ្ធិសាធារណៈដើម្បីចំណាយសម្រាប់ភ្លើងប៊ុនណអែលនៅជុំវិញទីក្រុងបៀឡាំងដោយលើកឡើងពីវិបាកធម្មពុលទីក្រុងជាច្រានច្រើរសកម្មបន្ទយមកនៃទីផ្សារប៊ុនណអែលដើម្បីសនសំសំជ័យធម្មពុលអ្នកខ្លះច្រើរសប្តទីផ្សារមួយថ្ងៃក្នុងមួយសប្តាហ៍កេះហតំព័រ political បានផ្សាយថាចាប់តាំងពីចុងខែកញ្ញាមករដ្ឋាភិបាលប៉ូទុ গাল បានសម្រេច គោការណែណំស្ដីពីការមិនចាំងភ្លើងបនអែលអាស្រ័យហេតុនេះប្រជាជនព័តូហ្គាល់ត្រូវបានអនុញ្ញាតឲ្យបើកភ្លើងបនអែលចន្លោះពីម៉ោង6:00ល្ងាចដល់ពេលកណ្ដាលអត្រិតប៉ុណ្ណោះចាប់ពីថ្ងៃទី6ខែធ្នូដល់ថ្ងៃទី6ខែមករាឆ្នាំ2023ទីក្រុងប៉ារីសនៃពលលឺមិនសូវមានពលលឺទេដែលសារតែបົດបញ្ញត្តិបំភ្លឺភ្លើងបនអែលត្រឹមតែម៉ោង11:45នាទីយប់ដែលពីមុនអនុញ្ញាតឲ្យបើកភ្លើងដល់ មក2យោងតាមកាសែត The New York Times ទីផ្សារប៊ុនណូអែលដែលជាកន្លែងប្រមូលផ្ដុំរបស់ប្រជាជនបារាំងតាំងពីយូរលងណាស់មកហើយរាល់រដូវបុនក៏មានធ្លាក់ចោលផងដែរនៅក្នុងទីផ្សារផ្លើកបុនណូអែលត្រូវបានកាត់បន្ថយទាំងបរិមាណនិងរយៈពេលលុបចោលកន្លែងជិះស្គីនិងហាមប្រាឧបករណ៍កម្សាន្តខាងក្រៅប្រជាជនមុខនឹងការឡើងថ្លៃធម្មពលដោយសារចំនួនក្នុងប្រទេសអ៊ុយក្រែនរដ្ឋាភិបាលបារាំងបានដាក់ចេញនៅផែនការសំស្ំសម្ជៃ ធ am ពុលយ៉ាងទូលំទូលាយដែលមានបំណងកាត់បន្ថយការប្រើប្រាស់ធ am ពុលចំនួន10%ក្នុងរយៈពេល2ឆ្នាំរួមទាំងកាត់បន្ថយចំណៅនិងកាត់បន្ថយភ្លើងក្រុមហ៊ុនឯកជននិងរដ្ឋបាលសាធារណៈក៏តម្រូវឲ្យចូលរួមក្នុងកិច្ចខិតខំប្រឹងប្រែងនេះផងដែរក្រៅពីនេះនៅមានប្រទេសជាច្រើនទូតទាំងនិមន្តអឺរ៉ុបបានសម្ដែងកាត់បន្ថយការប្រើប្រាស់ធ am ពុលប្រើអក្សរសិល្ប៍ដោយសន្សំសំចៃដែលសារតែវិបត្តិគង្វាស់ធ am ពុលរេរការដូចជា បាទពិសិដ្ឋតាមបីទទួលបាន program ថ្មីថ្មីចងក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅ program ចិត្តនិងអន្តរចិត្តដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៅកោត្រៃហ្គនញូនៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច